បងប្អូនគ្នាជួបជាមួយខ្ញុំទៀតហើយ Mr. On បងប្អូនគ្នានេះខ្ញុំទើបចេញពីធ្វើការមិញមិញនេះបងប្អូនគ្នាថ្ងៃនេះខ្ញុំមកចាប់កូនត្រីខ្ញុំយកទៅផ្ទះវិញហើយបងប្អូនគ្នាយកទៅខ្មែរបងប្អូនគ្នាខ្ញុំលេងនៅកន្លែងរ៉ាក់យ៉ងហើយខ្ញុំឡាអอกចេញហើយបងប្អូនគ្នាអ្នកណាគេស្គាល់អ្នកណាគេធ្លាប់នៅថៃដឹងដឹងតែគាត់ស្គាល់ហើយពាក្យឡាអอกបងប្អូនគ្នាហើយខ្ញុំក៏បានចាប់កូនត្រីខ្ញុំយកទៅឲ្យប្អូនខ្ញុំចាំវិញបងប្អូនគ្នាហើយមិនដឹងថាមានវីដេអូតតទៀតធ្វើឲ្យបងប្អូនមើលទៀតទេបងប្អូនគ្នា វីដេអូនេះគឺជាវីដេអូបញ្ចប់ខ្ញុំឬមួយមានវីដេអូបន្តបន្តថ្មីថ្មីធ្វើឲ្យបងប្អូនមើលទៀតបងប្អូនគ្នាតោះយើងទៅចាប់ត្រីទាំងអស់គ្នានេះហើយបងប្អូនគ្នានេះចាប់ត្រីជាត់អឺបានជាត់អីបានបងខ្ញុំជាត់មកនេះអស់ហើយហ្នឹងបងប្អូនអរគ្នានេះមើលទៅនេះពីស្បុកបងប្អូនអរគ្នា នេះបងប្អូនគ្នាបោបើអាស្បុកនោះនៅពេញទេណា3ស្បុកពេញមកហ្នឹងហ្មងបងប្អូនគ្នាមើលមើលមកមកដប់នេះដឹងម៉ាន់100គ្រាប់ទេនេះបើនេះធំណាបងប្អូនគ្នាហើយស្អាតទៀតបងប្អូនគ្នានេះហើយនិយាយរួមទៅវាអត់ខ្លាចអាណាគេទេពីរគ្រាប់នេះបងប្អូនគ្នានេះចាំខ្ញុំចាប់ឲ្យបងប្អូនមើលណានេះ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 អូយនេះបងប្អូនមើលនេះនេះពីរគ្រាប់នេះនេះឃើញអត់ពីរគ្រាប់នេះធំណាបងប្អូនគ្នានេះ ខ្ញុំយកទៅដាក់មួយពួកធំធំហ៎បងប្អូននេះវាខំពួកធំធំបងប្អូននេះកាកាចណាពីរគ្រាប់នេះបងប្អូនគ្នាអូយនេះឃើញអត់មានតែពីរមានតែវាពីរគ្រាប់ហ្នឹងទេធំជាងគេពួកបើពួកនេះស្ទើស្ទើទេនេះពួកនេះស្ទើស្ទើទេតែយករំវាធឺក្តាលដែរវាក៏មិនស្ទើណាស់ណាដែរធឺក្តាលបងប្អូនគ្នាខ្ញុំក៏បានចាប់យកទៅឲ្យប្អូនខ្ញុំចាំវិញហើយបងប្អូនគ្នាខ្ញុំលេងនៅកន្លែងនេះហើយណាបងប្អូនគ្នាហើយត្រីនេះតែខ្ញុំទុកទៅឲ្យពួកម៉ាក់ខ្ញុំមើលវាអត់ចេះមើលទេត្រីហ្នឹងងាប់ខ្ទេចបងប្អូនគ្នាខ្ញុំក៏ត្រូវចាប់ ចាប់ទាំងបង្ខំមកបងប្អូនគ្នាអើយខ្ញុំស្ដាយហ្នឹងនេះអត់មានកន្លែងចាំទេបងប្អូនគ្នាអើយហើយខ្ញុំត្រូវទៅកន្លែងផ្សេងទៀតហើយខ្ញុំលេងនៅកន្លែងរ៉ាក់យ៉ងហើយបងប្អូនគ្នាខ្ញុំទៅបើខ្ញុំបើមិនទៅគេគេហៅមហាឆៃទេ ទៅសមុទ្រសខនបងប្អូនគ្នាមានតែពីរហ្នឹងបងប្អូននេះមានតែពីរជំរើសហ្នឹងឯងបងប្អូនគ្នាដែលខ្ញុំចាក់ចេញពីកន្លែងនេះទៅបងប្អូនគ្នាហើយក៏ខ្ញុំអត់មានអត់មាន អត់មានអ្នកណាគេមើលត្រីខ្ញុំអញ្ចឹងណាបងគ្នាខ្ញុំក៏យកឲ្យប្អូនខ្ញុំចាំវិញទៅបងប្អូនគ្នាអើយហើយមិនដឹងថាមានវីដេអូធ្វើឲ្យបងប្អូនមើលទៀតទេបងប្អូនគ្នាបាទនេះកូនត្រីខ្ញុំដែលខ្ញុំចិញ្ចឹមរាប់ខែមកបងប្អូនគ្នាបាទនេះមេខ្ញុំមេតិក្រុមខ្ញុំនៅសត្វតែ4គ្រាប់ទេងាប់អស់មួយគ្រាប់បាត់ហើយបងប្អូនគ្នាវាហើមកាត់ជំងឺហើមពោះបងប្អូនគ្នាព្រោះវាស៊ីនេះច្រើនពេកណាបងប្អូនគ្នាវាស៊ីវាស៊ីច្រើនពេកបងប្អូនគ្នាវាស៊ីច្រើនពេកដូចមួយមេនេះនេះវាស៊ីច្រើនណាស់ណាបងប្អូនគ្នាមើលពោះវាហើយនិយាយរួមទៅត្រីនេះណាបើយកទៅប្រកាត់ទៀតដឹងកូនដឹងម៉ាន់100គ្រាប់ទេនេះបងប្អូននេះមើលពោះវានិយាយរួមទៅវាផើមហើយតែខ្ញុំអត់មានពេលប្រកាត់អញ្ចឹងណាបងប្អូនគ្នានេះម៉ាឡេកាត់ថៃបងប្អូនគ្នានៅសល់4គ្រាប់នេះហើយបើមួយមេនេះវាខំគ្នាខូចកតុយបងប្អូនគ្នានេះមួយមេនេះវាខំគ្នាខូចកតុយអត់នេះវាប៉ែវប៉ែវមីទេតែពោះវាធំល្អហើយនេះបងប្អូនគ្នាអាចយកទៅប្រកាត់បានហើយបងប្អូនគ្នាហើយតែត្រីនេះខ្ញុំខ្ញុំ4គ្រាប់នេះខ្ញុំយកទៅលក់នៅខ្មែរវិញណាបងប្អូនគ្នាបើខ្ញុំអាចមិនខ្ញុំអត់អាចទុកបានទេបងប្អូនគ្នាព្រោះអត់មានអ្នកមើលបងប្អូនគ្នាអើយខ្ញុំក៏សម្រេចចិត្តហើយបងប្អូនគ្នាខ្ញុំនឹងចាក់ចេញពីកន្លែងនេះទៅទៅកន្លែងផ្សេងទៅនៅកន្លែងផ្សេងបងប្អូនគ្នាបើហើយបើអាបរិបរោះ4គ្រាប់នេះក៏ខ្ញុំចាប់យកទៅដែរបងប្អូនគ្នានិយាយរួមទៅ10គ្រាប់ងាប់អស់ហើយបងប្អូនគ្នាព្រោះខ្ញុំនិយាយរួមអត់មានពេលមើលគ្រាន់តែឃើញខ្ញុំថតបងប្អូនគ្នាអត់នេះឃើញអត់គ្រាន់តែឃើញកាមេរ៉ាគ្រាន់តែឃើញកាមេរ៉ាវាចង់រកខំកាមេរ៉ាអូយអានេះខ្លាំងណាស់បងប្អូនគ្នាហ្នឹងកូនកូនពួកអាម៉ាឡេណាហើយសៀមកាត់សៀមញក់ខ្ញុំប្រកាត់តាម៉ាន់ប្រហែលរស់ប្រហែលជា5គ្រាប់ទេបងប្អូនគ្នាត្រីនេះសិតតែម៉ាឡេកាត់ថៃទាំងអស់បងប្អូនគ្នានេះព្រោះត្រីដែលខ្ញុំកាត់អាសៀមកាត់សៀមហ្នឹងបងប្អូនគ្នាអាពណ៌ខៀវកាត់ខៀវហ្នឹងខ្ញុំប្រកាត់ទៅខ្ញុំប្រកាត់នៅកេះស្នបងប្អូនគ្នាទៅមកវាវាជ្រាបទឹកវាជ្រាបនិយាយរួមរីងអស់លីងហើយនៅមាត់អាឈ្មោលហ្នឹងណាបងប្អូនគ្នានៅមាត់អាឈ្មោលហ្នឹងវានៅសល់តែ3 4គ្រាប់ទេពងណាបងប្អូនគ្នាហើយខ្ញុំយកទៅដាក់ឲ្យវាចិញ្ចឹមអាពីរស្បុកហ្នឹងបងប្អូនគ្នានេះពីរស្បុកទាំងអស់ហ្នឹងគឺសិតតែអាម៉ាឡេកាត់ស៊ីអាសិតតែអាសៀមហ្នឹងវាវាជាអ្នកថែទាំបងប្អូនគ្នាអាពណ៌ខៀវហ្នឹងវាសិតតែវាអ្នកថែទាំហ្នឹងណាកូនទាំងអស់ហ្នឹងបងប្អូនគ្នាណាមួយមកវឹកហ្នឹងខ្ញុំឲ្យវាស៊ីដឹកដល់បងប្អូនគ្នាខ្ញុំឲ្យស៊ីវាឲ្យស៊ីតែកូនតកៅទឹកជាមួយនឹង ចៃក្រហមអញ្ចឹងណាបងនេះហើយត្រីក៏វាលះធំធាត់ល្អបើអាណាធំធាត់ល្អល្អល្អមែនបើអាណាទូចទូចអត់ធំលីងតែនេះយើងអាចយកបែកបាននេះនេះត្រីប៉ុណ្ណឹងយើងអាចយកពួកអត់ធំដាក់ខាងអត់ធំទៅបងប្អូនគ្នាហើយអាទូចយើងដាក់ ខាងអាទុយទៅឲ្យពួកអាទុយហ្នឹងវាបានស៊ីគ្រប់គ្រាន់ឲ្យឲ្យវាលះធំស្មើគ្នាបងប្អូនគ្នាបើយើងដាក់អញ្ចឹងអត់បានទេណាបងប្អូនគ្នាព្រោះអាពួកអាធំធំហ្នឹងវាវាទៅដើមស៊ីវាទៅដើមស៊ីចំណីពួកអាទុយតូចអញ្ចឹងណាបងប្អូនគ្នាខ្លះមកវាខំពួកអាទុយងាប់ទៀតក៏បានដែរបងប្អូនគ្នាហើយវីដេអូខ្ញុំក៏អត់មានអីទេហើយជាចុងក្រោយហើយបងប្អូនគ្នាវីដេអូនេះហ៎មិនដឹងថាមានវីដេអូធ្វើឲ្យបងប្អូនមើលទៀតទេអរគុណចូលចិត្តមើលវីដេអូខ្ញុំហើយក៏អរគុណធំធំបងប្អូនគ្នាណាជួបគ្នានឹងវីដេអូក្រោយទៀតបងប្អូនគ្នាប្រហែលជាមានវីដេអូក្រោយទៀតទេឬមួយអត់មានទេអញអត់ទាន់ច្បាស់លាស់ព្រោះខ្ញុំធ្វើទៅធ្វើការកន្លែងផ្សេងអញ្ចឹងណាមិនដឹងថាចាំបានទៀតអត់ឬមួយខ្ញុំឈប់ផ្អាកចាំសិនបងប្អូនគ្នាតែត្រីហ្នឹងខ្ញុំនៅតែចាំហ្នឹងឯងព្រោះខ្ញុំស្រឡាញ់តាំងពីតូចបងប្អូនគ្នាអើយត្រីហ្នឹងខ្ញុំស្រឡាញ់ណាពណ៌តិក្រឹមតិក្រឹមសៀមអីនេះហើយត្រីពណ៌អាត្រីពួកសាមរ៉ៃពួកអ៊ីលៀនពួកអីនេះអូខ្ញុំចូលចិត្តណាពណ៌ស្អាតស្អាតណាបងប្អូនគ្នាពួកអាហ្នឹងតែខ្ញុំអត់ទាន់ចំពួកអាហ្នឹងទេពួកអាហ្នឹងបើយើងចំយើងនិយាយរួមទៅចំត្រីវាអត់ពិបាកទេបងប្អូនគ្នាខ្ញុំនិយាយច្បាស់ហ្មងព្រោះខ្ញុំបិទប្រសតខ្ញុំមកខ្ញុំចំនិយាយរួមចិត្តមួយឆ្នាំដែរនេះដែលខ្ញុំធ្វើទៅបានផលមែនបងប្អូនគ្នាធ្វើតាមពួកបងបងគាត់ប្រាប់អញ្ចឹងណាបងប្អូនគ្នាតែយើងត្រូវយកពេលវេលាហ្នឹងមកមើលថែវាឲ្យបានដឹកដល់បងប្អូនគ្នាត្រីដឹងតែរស់100%ហើយបងប្អូនគ្នាវាអត់ទៅវាអត់ស្លាប់ទាំងអស់ទេបងប្អូនគ្នាអីក៏វារស់100%ដែរបងប្អូនគ្នាអីក៏80អីដែរឲ្យតែយើងមើលថែតដដន់ឲ្យចំណៃវាជាពិសេសចំណៃគឺជាចម្បងបងប្អូនគ្នាចំណៃវាឲ្យវាស៊ីគឺជាចម្បងបងប្អូនគ្នាហើយវីដេអូនេះក៏អរគុណបងប្អូនគ្នាអត់មានអីនិយាយទៀតទេអរគុណបងប្អូនគ្នាជួបគ្នានៅសប្តាហ៍ក្រោយមិនដឹងឬខែក្រោយខែណាទេបានជួបគ្នាទៀតអរគុណធំធំ bye bye.